ជុំជុំមិនធ្លាប់មានពីមុនមកទទួលបានធំអស់ស្ទះទីគម្រោងប្រចាំសប្តាហ៍ស្មាតធំម៉ងចំណាយ1ដុល្លារទទួលបាន 666ដុល្លារសម្រាប់ទេញាសាសនិងអ៊ីនធឺណិតដើម្បីភ្ជាប់គម្រោងចុចផ្កាយ13 33ត្រង់ជ្រុងស្មាតជីវិតរស់រវើក